លុបផៃវណ្ណត្រៀមឡាយយប់នេះនាយអំពីគ្រួសារលោកដួងឆាយ Facebook ហើយហួរស្រាប់តែលោកដួងឆាយប្រាប់មកវិញថាបងប្អូនជិតទីគ្រប់រອບអានពាក់ព័ន្ធជាមួយនឹងការហាយហួរគ្នាហាក់បីដូចជាកំពុងតែបាក់កកាយគ្រឿងក្នុងឲ្យគេបានឃើញថាមានអវ័យខ្លះហើយកំពុងតែស្ថិតនៅទីណាហើយកំពុងតែជួបបញ្ហាអវ័យពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់លោកដួងឆាយ នឹងក្រុមគ្រួសារកំពុងតែខ្លាចទៅជាប្រធានបត្យយ៉ាងក្តៅគគុកដាវអូបន្លាយអស់រយៈពេលជាច្រើនឆ្នាំតទៅហើយបើយើងនិយាយទៅរឿងនេះវែងជាងរឿងភីអាន់ឌៀទៅទៀតដែលຖືឲ្យរឿងរาวចាក់ស្រេះដោះមិនចេញនៅពេលដែលតលាការកាត់ក្តីឲ្យនៅតែភីគីសងខាងកាត់ទុកមិនសុខចិត្តរៀងរៀងខ្លួនរហូតដល់ឆ្នះតំលាយ រឿងរ៉ាវនៅក្នុងក្រុមគ្រួសារជាបន្តបន្ទាប់ដែលសរបញ្ជាក់បង្ហាញឲ្យឃើញថារឿងលោកដួងឆាយនេះនៅតែជារឿងមួយក្តៅគគុកខ្លាំងមែនទែនដែលធ្វើឲ្យផ្ទុះក៏ក្រាកយ៉ាងខ្លាំងលោកអ្នកនាងប្រកាសជាជ្រាបរូយទៅហើយថាកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2022កន្លងទៅនេះលោកដួងឆាយបានធ្វើការ live សុំទោសចំពោះអពុករបស់ខ្លួននិងបាននិយាយរឿងគ្រួសារជាច្រើនទៀត នៅក្នុងនោះមានការប៉ះពាល់ដល់អតីតភារីយារបស់ខ្លួនថែមទៀតផងនៅក្នុងសកម្មភាពបែបនេះក្រៅពីលោកដួងឆាយនិយាយប៉ះពាល់ដល់ខ្លួននោះនៅរុស្ស៊ីថ្ងៃទី18ខែកុម្ភៈឆ្នាំ2022អ្នកស្រីដេតម៉ាលីណាបានទម្លាយវីដេអូនៅមកបង្ហាញអំពីសកម្មភាពមិនល្អរបស់លោកដួងឆាយអមដោយសារយ៉ាងវ៉ៃអនឡាញធ្វើការចោទប្រកាន់ចំពោះលោកដួងឆាយនោះក្រឡាមកទៀតនៅយុបថ្ងៃដល់ដែរនោះ លោកឌួងចៃទ្រមមិនបានក៏បានលើកឡើងចំពោះការចោទប្រកាន់របស់ខ្លួនជាច្រើនហើយក៏បានបង្ហោះសារប្រកាសក្តែងក្តែងថាស្អែកម៉ោង8លោកនឹងធ្វើការ live ឆ្លើយតបម្ដងទៀតចំពោះអតីតភរិយារបស់លោកដែលលោកបានលើកឡើងថានាងម្នាក់នេះពុតជាសហពីពលជាទីបំផុតបន្ទាប់ពីមានការបង្ហោះនេះมันយូរប្រហែលនៅយប់ថ្ងៃដល់ណេះនោះ លោកភ័យវណ្ណៈក៏បានបង្ហោះរូបមួយសន្លឹកហើយដាក់ខប شن ថាប្រតិមានច្បាប់គ្រួសារមានវិន័យខុសត្រូវអីអញ្ញាធោស្ថាប័នច្បាប់ដោះស្រាយអាងអីអាង Live Facebook Live Facebook គឺ Facebook ហ្នឹងចើក្រុមកាត់ក្តីមែនត្រង់សំណួរនេះលោកមិនបានបញ្ជាក់ថានឹងសម្ដៅឲ្យអ្នកណាស់ឡើយលោកបន្តិចក្រោយមកក៏ស្រាប់តែលោកបង្ហោះពីនមួយ រួយដាក់ចំចំឈ្មោះរបស់លោកដួងឆៃថាពីននេះគឺជាពីន Facebook ទុកឲ្យដួងឆៃដែលមានស្នាដៃនៅក្នុងការឡាយសូររឿងវែងចਿੰ្គេនៅក្នុងព្រះរាជាណាចក្រកម្ពុជាសម្រាប់រឿងគ្រូសាក្រោយពីត្រៀមនៅរុស្ស៊ីថ្ងៃទី19ខែកុម្ភៈនេះឆ្នាំ2022លោកផៃម៉ាណាក់ក៏បានបង្ហោះសារមួយទៀតថាយុបនេះវិលមក8យុប ខ <laughs> ្ញុំនឹងធ្វើការ live video និយាយអំពីគ្រូសាលោកដួងឆាយយក Facebook ហែកហួរគ្នានឹងធ្វើឲ្យបះពាល់ដល់ស្ថាប័នជាតិទោះបីជាយ៉ាងណានៅល្ងាចថ្ងៃដដែលនោះ ਲੋ កក៏បានបដូក umn ិតវិញដោយបានបង្រោះសារភ្ជាប់ថាមុននេះបន្តិចលោកដួងឆាយនឹងបានប្រាប់ខ្ញុំថាយប់នេះគឺគាត់មិនလိုက်ទេដូច្នេះខ្ញុំក៏មិនလိုက်ដែរសម្រាប់ខ្លះទៅល្អហើយ រឿងគ្រប់យ៉ាងគឺសត់តែមានដំណះស្រាយអត្តមត់ឲ្យបានច្រើនល្អជាងហើយនិយាយច្រើននៅក្នុងកលតិសៈនេះហានិភ័យខ្ពស់ណាស់បាទស្ដាប់ចាស់ទុំខ្លះទៅការលើកឡើងរបស់លោកបៃវណ្ណាក្រ ாய் ពេលដែលលោកបានប្រកាសថាឡាយឆ្លៃតបនឹងលោកដួងចိုင်းនោះដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទើបបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like